form អូខេអញ្ចឹងរកការ apply policy មួយអ្នកនរគ្នាត្រូវ comment GP update ណាដើម្បីឲ្យ update policy ដែលយើងបាន apply អូខេអញ្ចឹងនៅពេលដែលយើង apply រួចរាល់ហើយសម្រាប់តែ IT ទេអូខេបន្តទៅទៀតអ្នកនរគ្នាចូលមកកាន់ Windows 10 នេះដែលយើង log ចូលតាមរយៈ IT user នេះអូខេឥឡូវខ្ញុំចូលមកកាន់វា IT1 អូខេអញ្ចឹងបើសិនជាវា working អ្នកនរគ្នាគ្រាន់តែចុចនៅលើ Windows Explorer នេះមកអ្នកនរគ្នាឃើញ drive អញ្ចឹងអូខេអញ្ចឹងសម្រាប់ group policy វាដើរហើយអញ្ចឹងអ្នកនរគ្នាឃើញ drive share ចេញពី server របស់យើងសម្រាប់ IT នេះអូខេអញ្ចឹងបើសិនអ្នកនរគ្នាចូលមកកាន់ HR គឺអត់ឃើញទេអូខេអញ្ចឹងព្រោះ group policy ហ្នឹងគឺយើងបង្កើតសម្រាប់តែ IT ទេអញ្ចឹងអត់មាន HR ទេអូខេខ្ញុំចូលហើយតោះមកតិចចូលមកមើលវាអូខេអញ្ចឹងអ្នកនរគ្នាឃើញមានតែ drive C មួយទេអូខេអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងបង្កើត group policy សម្រាប់ apply ទៅលើ OU មួយណាណាអូខេអញ្ចឹងបើសិនអ្នកនរគ្នាចង់ apply ទៅលើ HR អូខេអញ្ចឹងវាមាននៅលើ HR ដែរណាបើសិនអ្នកនរគ្នា apply នៅលើ OU តែ IT ទេគឺមាននៅលើតែ IT ទេអូខេអញ្ចឹងបើសិនអ្នកនរគ្នាចង់ឲ្យវា apply នៅលើ HR ដែរគ្រាន់តែអ្នកនរគ្នា click នៅលើ HR តទៅទៀតយកពាក្យថា link existing GPO ហើយ select លើឈ្មោះ policy ដែលយើងបានបង្កើតមកអូខេមកអូខេអញ្ចឹងកន្លែងនេះគឺវានឹង apply សម្រាប់ HR ដែរណាអូខេអញ្ចឹងខ្ញុំធ្វើការ GP update មួយអូខេបន្តមកទៀតកន្លែងសម្រាប់ HR នេះខ្ញុំ log ចូល account របស់ HR នេះបន្តមកទៀតខ្ញុំ sign out វាមួយមកអូខេអញ្ចឹងបើសិនជាអ្នកគ្នាចង់ apply ទៅលើ OU មួយណាគឺអ្នកនរគ្នាអាច click ទៅលើ OU ហ្នឹងហើយយកពាក្យថា link existing ណាបន្តមកទៀត browse រកgroup policy ដែលយើងបានបង្កើតដូចខ្ញុំអញ្ចឹងខ្ញុំបានបង្កើត group policy មួយដែលមានឈ្មោះថា map network drive អូខេអញ្ចឹងបើសិនអ្នកនរគ្នាមាន OU ច្រើនអ្នកនរគ្នាគ្រាន់តែ click លើ OU ហ្នឹងមកហើយ click យកពាក្យថា right click លើវាយកពាក្យថា link ណាអញ្ចឹងយើង browse ទៅរក group policy ហ្នឹងទៅអូខេអញ្ចឹងខ្ញុំបាន link ជាមួយនឹង HR មួយទៀតឥឡូវខ្ញុំ log in ចូល HR មុនហ្នឹងយើងបាន link វាណាយើងបាន apply group policy ហ្នឹងសម្រាប់ HR ទេឥឡូវខ្ញុំបាន apply សម្រាប់ HR មួយទៀតជាមួយឥឡូវសួរយើង log in ចូលមើលតើវាមានអត់អូខេអញ្ចឹងអ្នកនរគ្នាឃើញណាអញ្ចឹងវានឹង group policy ហ្នឹងវានឹង apply សម្រាប់ HR ដែរណាអូខេអូខេអញ្ចឹងអ្នកនរគ្នាឃើញហើយអញ្ចឹងអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ចង់ apply អ្នកនរគ្នាអាច remove បានណាអូខេ right click យើងយកពាក្យថា unlink link enable នេះដោះវាចេញក៏បានឬមួយក៏យើង delete វាក៏បានដែរណាអូខេអញ្ចឹងមកគឺវា apply សម្រាប់តែ IT ទេអូខេ GP update កន្លែងនេះយើងបានលុបវាហើយវាគួរតែបាត់អញ្ចឹងខ្ញុំផ្សាយឲ្យវាមួយមកអូខេអញ្ចឹងតកតងជាមួយ group policy អ្នកនរគ្នាអាចធ្វើវាទៅតាមតម្រូវការរបស់អ្នកនរគ្នាចង់បានណាអូខេឥឡូវខ្ញុំ log ម្ដងទៀតអូខេអញ្ចឹងខ្ញុំចុចលើ Windows Explorer មកអូខេអញ្ចឹងវាបានហើយណាអូខេព្រោះយើង apply តែនៅលើ IT ទេអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹងការបង្កើត group policy ហើយធ្វើការ link វាទៅកាន់ OU ណាមួយដែលអ្នកនរគ្នាចង់ apply អូខេអញ្ចឹងបើសិនជាអ្នកនរគ្នាចង់testing lab តាក់ទងនឹងអ្វីដែលខ្ញុំបានបង្ហាញអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចព្យាយាមបង្កើត lab នេះមួយបង្កើត lab មួយមកហើយ testing ទៅតាម requirement របស់អ្នកនរគ្នាអូខេអញ្ចឹងបន្ទាប់ពីអ្នកនរគ្នា testing ទៅឃើញ result ដូចអ្វីដែលអ្នកនរគ្នាចង់បានហើយអញ្ចឹងអ្នកនរគ្នាអាចយកវា apply ទៅកាន់ production បានណាអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំសូមបង្ហាញអ្នកនរគ្នាតែប៉ុណ្្នឹងទេ
ok chẳng hay xem nào videoបន្តទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងរបៀបនៃការ backup group policy ហើយបន្តមកទៀតយើងនឹងធ្វើការ restore វាវិញអូខេហើយសម្រាប់វីដេអូបន្តទៀតបន្ទាប់ពី backup និង restore ហើយខ្ញុំនឹងបង្ហាញវីដេអូមួយទៀតតាក់ទងជាមួយនឹងរបៀបនៃការ apply group policy ទៅលើ root ណាអូខេអញ្ចឹងយើង apply នៅលើនេះបានថាវា cover ទាំងអស់អញ្ចឹងយើងអាច accept user ណាមួយឬមួយក៏ computer ណាមួយអត់ឲ្យវា apply ជាមួយនឹង policy នឹងបានណាបេះទៅលើ requirement ដែលអ្នកនរគ្នាចង់បានអូខេអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងទេអូខេអញ្ចឹងសូមអរគុណច្រើនអូខេកុំភ្លេចជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងដើម្បីអ្នកនរគ្នាទទួលបាននៅវីដេអូថ្មីៗនៅពេលដែលខ្ញុំ upload ទៅអូខេអញ្ចឹងសូមអរគុណ